សួស្តីមិត្តមិត្តយុវវ័យទាំងអស់គ្នាតើអ្នកណាខ្លះដែលចង់បន្តការសិក្សានៅក្រៅប្រទេសដែលមានបច្ចេកវិទ្យាជឿនលឿនដែរឬទេឱកាសដែលលោកអ្នករងចាំបានមកដល់ហើយនៅពេលនេះសាកលវិទ្យាល័យ IIC កំពុងបើកទទួលការចុះឈ្មោះចូលរៀនថ្នាក់បរិញ្ញាបត្រទៅសិក្សានៅតៃវ៉ាន់អ្វីដែលពិសេសបន្ថែមទៀតនោះបងប្អូននិស្សិតអាចសិក្សាបណ្ដើរធ្វើការបណ្ដើរទទួលបានទាំងចំណេះដឹងនិងបទពិសោធន៍បែបអន្តរជាតិហេតុអ្វីមិត្តមិត្តយុវវ័យគួរជ្រើសរើសទៅសិក្សានៅតៃវ៉ាន់តាមរយៈសាកលវិទ្យាល័យ IIC សាកលវិទ្យាល័យ IIC មានបទពិសោធន៍ជាច្រើនឆ្នាំក្នុងការបញ្ជូននិស្សិតទៅសិក្សានៅក្រៅប្រទេសបុគ្គលិកសាលាជួយរៀបចំឯកសារនិងពិនិត្យជូនគ្រប់ដំណាក់កាលព្រមទាំងមានជំនាញជាច្រើនសម្រាប់បងប្អូនសិស្សានុសិស្សអាចជ្រើសរើសបន្តការសិក្សាបានកាន់តែពិសេសនោះមិនតម្រូវលក្ខខណ្ឌប្រឡងតេស្តភាសាឬកំណត់ស្តង់ដារពិន្ទុឡើយមានពេលវេលាសម្រាប់ធ្វើការនិងផ្អែកលើជំនាញដែលមានប្រាក់ខែខ្ពស់សិក្សានៅទីនោះទទួលបានទាំងជំនាញច្បាស់លាស់ចំណេះដឹងភាសានិងប្រាក់ចំណូលបន្ថែមឈប់បារម្ភរឿងរត់ឯកសារស្មុគស្មាញទៀតទៅក្រុមការងារ IIC នឹងនៅក្បែរអ្នកជានិច្ចដើម្បីជួយរុញច្រានក្តីស្រមៃនៃការសិក្សានៅក្រៅប្រទេសរបស់លោកអ្នកឲ្យក្លាយទៅជាការពិតព្រោះរាន់ឡើងណាការចុះឈ្មោះមានកំណត់ត្រឹមខែកក្កដាឆ្នាំ2026នេះប៉ុណ្ណោះកុំបង្អង់យូរតាក់ទងមកបុគ្គលិកសាលាដើម្បីប្រឹក្សាដោយឥតគិតថ្លៃតាមរយៈ Facebook Page ឬលេខទូរស័ព្ទ។